នៅទីបំផុតធ្វើការហាងពេជ្រអ្នកនាងព្រីដាណាបានជួបជាមួយនឹងវិចិត្រករដែលបានគូររូបរបស់អ្នកនាងហើយអ្នកនាងក៏បានជួលនិវ័នទៅកាន់ប្អូនប្រុសនោះដែរកាលពីពេលថ្មីៗនេះម្ចាស់គណនីហ្វេសប៊ុកមួយដែលមានឈ្មោះថា រហូតទទួលបានការគ្រប់គ្រងនិងការកសសាយ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមសូមជម្រាបដែរថាវិចិត្រករដែលគូរូបអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រអ្នកនាងអំពើទេវីក៏បានម្ចាស់ស្ទឹងសង្កែគង់បញ្ឈឿនទួយសនិចស្ថាបនិកមន្ទីរពេទ្យគុណថាបុប្ផាលោកវិជ្ជបណ្ឌិតប៊ីជរិឈិនណឹងរូបទេសភាពបែបស្រុកស្រែគឺរូបគាត់ធ្លាប់ជាបេក្ខជនក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកខេមបូឌៀកតថាឡិនជាមួយគ្ន
ខេមបឌីក៏ថាលិនអាចស្រាប់តែការពិគ្រោះថ្ងៃទី2ខែមិនិលឆ្នាំ2020កន្លងទៅថ្មីៗនេះនាងត្រីដាណាម្ចាស់ហាងពេជ្រនិងជាសម្រាប់ជនដល់ល្បីល្បាញក៏បានសៀកការបង្ហោះមួយនេះហើយក៏បានភ្ជាប់សារមួយឃ្លាដែលមានខ្លឹមសារថាអូល្អណាស់កូនខ្មែរគូរូបបងដាណាឲ្យស្អាតមួយមើលបានកាដូ បន្ទាប់ពីមានការលើកឡើងបែបនេះពីថៅកែអ្នកនាងត្រីដាណារួចមកវិចិត្រករវ័យក្មេងរូបនេះក៏បានធ្វើការគូសតាមសំណើរបស់អ្នកនាងត្រីដាណាផងដែរបន្ទាប់ពីលេចចេញជារូបរាងហើយនោះគឺពិតជាស្រស់ស្អាតដូចរូបពិតតែម្ដងពិតជាគួរឲ្យកោតសរសើរខ្លាំងណាស់ចំពោះស្នាដៃកូនខ្មែរដ៏មានទេពកោសល្យរូបនេះហើយយ៉ាងណាមិញនៅថ្ងៃនេះផងដែរវិចិត្រករូបនេះបានមកជួបអ្នកនាងត្រីដាណាហើយអ្វីដែលគួរឲ្យរំភើបនោះអ្នកនាងត្រីដាណា ក៏បានជូនជាកាដូទូរស័ព្ទសេរីទំនើបម៉ាក់ iPhone 11 ម៉ាក់ដែលជាសំណាររបស់វិចិត្រករូបនេះរួមជាមួយថវិកាមួយចំនួនផងដែរជាមួយគ្នានេះផងដែរអ្នកនាងត្រីដាណាក៏បានលើកឡើងផងដែរថាកាដូលើកទឹកចិត្តបន្តិចបន្តួចពីនាងខ្ញុំសម្រាប់ជាងគំនូរសូមបងប្អូនជួយគាំទ្រស្នាដៃកូនខ្មែរចាប់ព្រឹត្តិការណ៍នៅទីបំផុតអ្នកនាងត្រីដាណាបានជួបវិចិត្រករដែលបានគូររូបរបស់អ្នកនាងដោយពិតៗនោះហើយ ហើយអ្នកនាងក៏បានជួនកាដូទូរស័ព្ទសេរីទំនើបមួយគ្រឿងនិងថវិកាមួយចំនួនផងដែរចា៎ហើយចំពោះបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទថ្មីមួយទៀតតាក់ទងទៅនឹងរឿងស្នេហាវិញម្ដងគឺនាយអំពីអរគុណប៉ាម៉ាក់ទាំងសងខាងផ្ដាមពីបងប្រុសមើលថែប្អូនឥឡូវចូលដណ្ដឹងទុកធ្វើប្រពន្ធហ្មងស្នេហានិងក្តីស្រឡាញ់ចំពោះគ្នាវាមិនមែន ជារឿងកើតឡើងចៃដន្យនោះទេគឺសុទ្ធតែជានិស្ស័យនិងជាអ្វីៗធ្លាប់បានសាងរួមគ្នាពីអតីតជាតិនេះបើយើងនិយាយបែបជំនឿប៉ុន្តែបើសិនជាយើងបានជួបអ្នកដែលយើងពេញចិត្តនិងស្រឡាញ់ហើយនោះគួរតែចេះថែរក្សាឲ្យបានល្អកុំរង់ពេលតែបាត់បង់ហើយទើបស្ដេចក្រោយនោះចំពោះមនុស្សដែលស្រឡាញ់គ្នាគឺតែងតែជួបនៅរឿងជាច្រើនដូចជាការឈ្លោះប្រកែកគ្នានិងការប្រច័ណ្ឌចំពោះគ្នាជាដើមដូច្នេះហើយយើងគួរតែ រៀនចូលចិត្តគ្នាទៅវិញទៅមកនិងព្យាយាមកាត់បន្ថយនៅអ្វីដែលតែងតែបង្កជាចំនួនរវាងគ្នានិងគ្នាទើបយើងអាចតែឆ្លងកាត់និងទទួលបាននូវសុភមង្គលពិតប្រាកដមួយនៅថ្ងៃអនាគតដោយឡែកបើក្រឡេកមកមើលរឿងរ៉ាវរបស់គូស្នេហ៍មួយគូនេះវិញពិតជាស្ដាប់ហើយប្លែកអារម្មណ៍តែម្ដងទម្រាំតែអ្នកទាំងពីរអាចបានភ្ជាប់ពាក្យជាមួយគ្នាក្នុងនោះផងដែរបើយើងទៅតាមរយៈគណនី Facebook មិនឈ្មោះថាហាងភេរិយាសាខាផ្លូវផ្សារក្រមដែលត្រូវជាកូនក្រមុំបានសរសេរៀបរាប់ឲ្យដឹងថាផ្ដាំពីបងប្រុសមើលថែប្អូនឥឡូវចូលដណ្ដឹងទុកធ្វើប្រពន្ធហ្មងអរគុណប៉ាម៉ាក់ទាំងសងខាងបងប្អូនអ៊ំពូមីងមិត្តភក្តិដែលបានចូលរួមកម្មវិធីភ្ជាប់ពាក្យកូនធីមស្រីមត់រឹងអត់យកប្តីថាហើយថាស្រីស្រីគ្នាយើងចាប់ព្រឹត្តិការណ៍នេះគឺជាការលើកឡើងរបស់ភិក្ខុខាងកូនក្រមុំ គាត់បានរៀបរាប់អំពីរឿងរ៉ាវស្នេហារបស់គាត់ដោយចាប់ផ្ដើមពីបងប្រុសមើលថែប្អូនឥឡូវខាងប្រុសចូលដណ្ដឹងប្អូនទុកធ្វើប្រពន្ធតែម្ដងចា៎ចា៎ហើយចំពោះតបតទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា